គ្នាសម្រាប់ការចូលរួមជាជំនួយចាក៏ដូចជាជំនួយជាកម្លាំងក្តីចាអរគុណខ្លាំង យើងមានការស្នើសុំភ្លើងដែរប៉ុន្តែនៅតែអត់ទាន់បានចឹងអធិស្ឋានខ្លាំងមែនតើហ្មងហើយយើងក៏អត់បានលេក្រូទៅដល់ថ្ងៃក្រោយនោះដែរអញ្ចឹងសម្រាប់បងបងដែលគាត់យកជំនួយមកយើងអត់បានខកគាត់ឬក៏យើងអត់បានអរគុណគាត់បានដល់ដល់ខ្ញុំសុំទោសខ្លាំងមែនតើហ្មងចាព្រោះយើងពិតជាអត់បានរបៀបថាបងមើលឲ្យអស់ហើយបងព្រោះអីយើងស្ទះយើងធ្វើម៉េចជំនួយក៏បន្ទាន់ពួកគាត់មកក៏ច្រើនអញ្ចឹងយើងធ្វើម៉េចជួយតម្លាក់អីវ៉ាន់ដើម្បីដាក់ ទេឥឡូវនេះគឺគាត់ត្រូវដកទូរស័ព្ទចេញគាត់ត្រូវនៅឆ្ងាយពី social ទាំងអស់ដើម្បីលក្ខណៈថាការពារសុវត្ថិ រ ភាព ក្សាការសម្ងាត់របស់គាត់ដើម្បីរក្សាសុវត្ថិភាពរបស់គាត់ដូចគ្នា បាទប៉ុន្តែដោយឡែកពួកខ្ញុំនៅទីនេះពិតជាមានមោទនភាពចំពោះបងបងហើយពិតប្រាកដណាស់ក៏មានថ្ងៃនេះ ទៀតបើទៅជាកងស្ទះខ្លាំងមែនទែនពេលដែលបានចូលមកតាមច្រកមុខនេះខ្លាចតាមប៉ាការ